ស្ដីបាទនឹងថ្ងៃមុនមកអត់តាន់បានជីជេក៏ទៅមើលខាងនោះក្លាតាខាងនោះដាក់300កូនសាក់លបងមើលប៉ុណ្ណាឥឡូវប៉ិនមេដៃអស់ហើយកូនតូចតូចមួយឥឡូវយើងដីទាំងអស់វាដីរបស់បងប្រុសគាត់ទាំងអស់វា20ហិកតានៅម្ដុំនេះសម្រាប់ការបង្កើតនិងផលិតផ្គត់ផ្គង់សម្រាប់បង្កង Red Glow អូសាលីបាទហ្នឹងហើយយើងអាចមកសិក្សារៀនផ្ទាល់បានដោយមិនចាំបាច់ចំណាយប្រាក់ទេសំខាន់បំផុតតល់តែបងប្អូនហ្នឹងគឺមានកត្តាសម្រាប់ខ្លួនឯងបាទកត្តាអីគេខ្លះដែលយើងត្រូវមានបាទដីបាទប្រភពទឹកច្បាស់លាស់ឃើញទឹកនៅខាងនោះកំពុងម៉ាស៊ីនកំពុងបូមហ៎ស្រែបាទហើយការជីកស្រះគឺទៅតាមតម្រូវការតំបន់រៀងៗខ្លួនមិនមែនចិត្តតែជីកស្ទាយតែមួយអាកាសធាតុគឺវាខុសគ្នាសីតុណ្ហភាពក៏ខុសគ្នាដែរបាទការរស់នៅរបស់មង្កងគឺវាតម្រូវការអញ្ចឹងតើតពួកយើងហ្នឹងមានទី1កតាដែលបង្កង Red Glow មួយនេះដែលត្រូវការអញ្ចឹងយើងធ្វើឲ្យវាបានអញ្ចឹងបានវាស្រឡាញ់យើងបានវានៅជាមួយយើងបានបើសិនជាយើងមិនតន់មានកតាណាមួយទេយើងគិតតែពីចង់អង្គស៊ីម៉ង់ថង់ប្លាស្ទិកឬក៏ពិសោធន៍ឬក៏អង្គស៊ីម៉ង់ថង់ប្លាស្ទិកកុំស្រមៃយោវាគ្មាននឹងបានលទ្ធផលឬក៏ជោគជ័យឬក៏បានផលិតផលលក់ឬក៏ហូបទេបាទបានត្រឹមតែមកឈឺចាប់បានត្រឹមតែមកសោកស្ដាយទេអញ្ចឹងវាតម្រូវការរបស់បកងវាមានច្រើនកត្តាដែលមនុស្សយើងត្រូវមានបាទបើសិនជាកត្តារបស់មនុស្សយើងអត់មានហើយមិនចាំបាច់មករៀនទេនំតែខាតពេលវេលាខាតក្នុងការសិក្សាអញ្ចឹងតើតើយើងមានបាទកត្តាសម្រាប់ការចាំបកង Red Glow បាទតែខ្លះគេនិយាយថា Crawfish បាទ Crawfish កុំយកច្រឡំ Crawfish យើងអត់បានចាំទេ Crawfish យើងចាំតែ Lobster Crawfish បាទហើយឈ្មោះពិតរបស់វាគេហៅថា Red Glow ហ្នឹងហើយសូមបងប្អូនមួយចំនួនខ្លះដែលគាត់មាន business ក្នុងការលក់បាទគិតទៅពីលក់អត់មានគិតពីបញ្ហាទៅខាងមុខដូចជាបញ្ហាចិញ្ចឹមទៅវាអត់ជោគជ័យដឹងតែលក់ឲ្យតែបានលុយនិយាយរំយកមានមួយគ្រែសិនបាទចឹងបងប្អូនដែលគាត់អ្នកទទួលរងគ្រោះហ្នឹងគាត់ក្រក៏កាន់តែក្រថែមហ្នឹងហើយអញ្ចឹងខ្ញុំជួយពួកគាត់អត់បានទេហើយពេលវេលាហ្នឹងក៏វាជាឱកាសសម្រាប់បងប្អូនណាដែលគាត់ច្បាមរកលុយនៅចន្លោះពេលដែលបង្កងចាប់ដើមគេចូលចិត្តគេចង់ធ្វើហើយបងប្អូនមួយចំនួនខ្លះចិត្តគាត់ខ្លះក៏គាត់គិតថាឲ្យតែបានសិនទោះបីរបស់មកពីណាក៏ដោយទោះបីងប់ 50% ក៏ដោយក៏ត្រូវតែធ្វើត្រូវតែចំណាយហ្នឹងបើសិនជាគិតតែពីអញ្ចឹងក៏អូខេអញ្ចឹងក៏អាចទៅរកអ្នក business បានក្នុងការលក់តែបើសិនជាចង់បាន
មុខរបរបន្ថែមសម្រាប់ក្រុមគ្រួសារហ្នឹងហើយអាចមានកតាសម្រាប់មករៀនបានទី1កតាដីបានកតាទឹកនឹងគឺវាស្រែទាំងអស់ហ្នឹងអញ្ចឹងគាត់សួរថាយើងការពារការបាញ់ថ្នាំបានអត់យើងការពារបានបាទភ្លឺយើងធំបាទ6 7ម៉ែត្រមានបន្លាយឆ្វែលជុំវិញអញ្ចឹងយើងអត់ប្រើគីមីទៅយើងអត់បាញ់ថ្នាំទៅគឺយើងអាចចិញ្ចឹមវាបានហើយពេលខ្លះទៅយើងចង់កំសាន្តបែបហ្នឹងក៏បានដែរតែកំសាន្តបែបនេះធ្វើឲ្យវាមានលុយកាក់ចូលនៅក្នុងខ្លួនយើងធ្វើជីវិតយើងក៏វាមានន័យដែរបាទអញ្ចឹងបើសិនជាអនាគតធ្វើដោយបងប្អូនដែលគាត់មាន business ក្នុងការលក់ខ្លះអញ្ចឹងគាត់ធ្វើតែមួយឆាវមួយឆាវទេតែដល់ពេលបងប្អូនណាដែលគាត់ធ្វើបានអ្នកមឹងម៉ាត់ក្នុងការចំបកងធ្វើបានផលិតផលពេលណាពួកគាត់នឹងធ្លាក់ទៅវិញអស់ហើយដោយសារ business ក្នុងការលក់គាត់គិតតែពីលក់លក់នេះបាទគិតតែពីទិញបាទធ្វើយ៉ាងណាឲ្យតើបានលក់ចេញអញ្ចឹងខ្ញុំអត់ដឹងទេខ្ញុំដឹងថាបងប្អូនណាដែលគាត់ធ្វើបានអ្នកខ្លះក៏សួររឿងទីផ្សារតើទីផ្សារនៅណាអញ្ចឹងយើងគត់គង់ឲ្យតែបងប្អូនដែលគាត់ចង់ចិញ្ចឹមតឲ្យតែវាក្រាន់ទៅក្នុងមួយថ្ងៃផលិតឲ្យតើបាន10គីឡូទៅអត់តាន់មានអ្នកណាគេផលិតបាន10គីឡូផងក្នុងមួយថ្ងៃបាទភ្នាក់ច្រើនឃើញតែបងប្អូនមួយចំនួនមិនថាកន្លែងតូចចំតូចឬចំធំបាទកន្លែងចំធំខ្លះទៅក៏គាត់ប្រកែបោកធំធេងទៅបាទគាត់យកមកដើម្បីបំពេញបំណងចិត្តគាត់គាត់យកមកធ្វើទៅយកមកលក់ទៅសួរបានមួយឆាវមកផ្លែតក៏បាត់ទៅវិញទៅបងប្អូនខ្លះក៏ចំអារាវទៅងប់អស់លេងទៅបងប្អូនខ្លះអត់ដឹងពីប្រវត្តិប្រកងទៅក៏ចាំទៅប្រកងអត់ពងទៅបាទវាមានមូលហេតុទាំងអស់បញ្ហាគឺកើតឡើងទាំងអស់បើបងប្អូនដែលចង់បានលុយបន្ថែមតើតើមានកត្តាដែលយើងត្រូវមានបាទទី1គឺស្រះនិងស្រែនឹងឯងយើងជីកតែម្ដងយើងថាអស់ប្រហែល1000ដុល្លារយើងឧទាហរណ៍អានេះយើងឧទាហរណ៍ឲ្យស្ដាប់ទេបើសិនតែយើងធ្វើអាងស៊ីម៉ង់វិញមួយការ៉េគេយកប្រមាណបើស្តង់ដាបានហ្នឹងហើយហើយចុះបើសិនជាអាង4x4ឬក៏3x3ឬក៏3x6ក៏ដោយវាចំណាយលុយខ្ទង់1000ដុល្លារបើទៅហើយហើយសួរចំណូលប្រកងបានវិញអត់ក្នុងមួយឆ្នាំនៃការផលិតប្រកងរបស់យើងគឺមិនអាចទៅរួចទេតែបើស្រះអន្ស្រែវិញយើងធ្វើតែម្ដងគឺយើងបានធ្វើរាល់ឆ្នាំរាល់ពេលប្រកងគឺអត់មានបញ្ហាទេតកតងសេតនភាពអាកាសធាតុក៏ដោយបញ្ហាបន្តិចបន្តួចតែយើងអាចកែឆ្នៃបានតែចំពោះនឹងស្រះចំពោះអាងវិញយើងមិនអាចកែប្រែទី1កត្តាដែលប្រឈមមុខពេលដែលយើងយកប្រកងទៅដាក់ភ្លាមនឹងបញ្ហាច្រើនមែនទែនបញ្ហាទី1គឺចំនួនបង្កងច្រើនធ្វើឲ្យទឹកប្រែប្រួលបញ្ហាទី2អាចស្អុយរលួយបញ្ហាទី3ហ្នឹងចំណីស្អុយរលួយ
បញ្ហាទី4ហ្នឹងគឺសីតុណ្ហភាពធ្វើប្រែប្រួលបើយើងមិនតាន់មានសមត្ថភាពធ្វើអាហ្នឹងផងហ្នឹងយើងចង់ទៅតេស្តសាកល្បងក្នុងអាងស៊ីម៉ង់ធ្វើអ្វីត្រឡប់មកគិតទាំងអស់គ្នាវិញទៅបាទបើអាចទៅរួចយើងគិតមើលស្រះនិងស្រែសួរថាត្រីយើងអាចចាំកើតទេរស់ទេបាទរស់កើតកូនកាត់ចៅច្រើនតែបើអាងស៊ីម៉ង់វិញសួរថាយើងចាំត្រីសួរថារស់ទេរស់រស់ទាំងក្បាលធំប៉ុណ្ណៃរស់ទាំងតដសុស្ដីបងត្រើត្រូវដាក់ទឹកក្នុងស្រះរយៈពេលប៉ុន្មានថ្ងៃមុននឹងដាក់បង្កងចូលយើងនិយាយពីបញ្ហានៃទឹកវិញស្រះថ្មីសួរថាមានមេរោគអត់គឺអត់មានមេរោគទេស្រះថ្មីអញ្ចឹងយើងវាស់ទឹកបានបើសិននេះទឹកយើងបានហើយបញ្ហាបានហើយយើងដាក់ទឹកចូលភ្លាមយើងវាស់ទឹកត្រូវហើយយើងដាក់បង្កងចូលបានភ្លាមទោះបីដាក់ទឹកថ្ងៃហ្នឹងដាក់បង្កងថ្ងៃហ្នឹងក៏បានដែរណាសំខាន់បំផុតគឺទឹកដែលយើងយកមកពីណាដែលត្រូវដាក់នេះទឹកក្នុងស្រែនេះគឺជាទឹកដែលយើងចម្រោះរួចអស់លែងហើយត្រឡប់មកពីនោះមកដើម្បីយកហ្នឹងទឹកហ្នឹងបញ្ចូលក្នុងស្រះហ្នឹងតែម្ដងបាទសួស្ដីនោះចំពោះការចាំនោះច្រើនដីទាំងអស់វា20ហិកតាជាងអញ្ចឹងខ្ញុំនឹងសង្ឃឹមថាបងប្អូននៅបាត់ដំបងនៅអាងភះយ៉ាងហ្នឹងបាទអាងភះបងប្អូនណានៅបាត់ដំបងស្គាល់ហើយអាងភះបាទហួសវត្តលោហានបន្តិចមកដល់ហើយចឹងសង្ឃឹមថាបងប្អូនយើងម្ដងនឹងយើងធ្វើស្រែផងយើងចិញ្ចឹមបង្កងផងឲ្យវាបានលទ្ធផល2យើងគិតមើលទៅរាល់ថ្ងៃហ្នឹងយើងធ្វើស្រែធ្វើស្រែយើងអស់ច្រើនបំផុតហើយយើងថា5តោនចុះហ្នឹងហើយ5តោនយើងថាបាន5000ដុល្លារចុះអ្នកខ្លះធ្វើអត់បានផងហ្នឹងអញ្ចឹងបើយើងបែរមកងាកជាមួយនឹងបង្កងវិញយើងធ្វើទាំងស្រែផងធ្វើទាំងបង្កងផងទោះបីប្រកងបានត្រឹមតែ2តោនក៏ដោយក្នុងហត្តាលក់1គីឡូត្រឹមតែ10ដុល្លារក៏យើងអាចបាន20000ដុល្លារដែរហើយស្រូវបានលមុំហូបបានទៀតបាទបងប្រើស្រះយើងទឹកជ្រៅចាំបានអត់យើងនិយាយថាទឹកជ្រៅទឹកជ្រៅតើតើយើងដាក់តម្រូវទឹកវិញបើទឹកជ្រៅពេកក៏ប្រកងនឹងរស់នៅដូចក្តាមស្រែយើងអញ្ចឹងហ្នឹងហើយបើសិនជាទៅអនាគតក្នុងរយៈពេល1ឆ្នាំខាងមុខនេះទៀតអញ្ចឹងកន្លែងនេះគឺជាកន្លែងរបស់បងប្រុសម្នាក់ធ្វើជាកសិករគំរូដល់កសិករដទៃទៀតអញ្ចឹងសូមបងប្អូនជួយគ្រប់គ្រងនិងជួយแชร์ម្នាក់មួយផងដើម្បីឲ្យនិយាយរួមទៅបងប្អូនទាំងអស់គ្នានឹងរួបរមគ្នាដើម្បីធ្វើស្រែផងចាំបកងផងទី1អានេះកន្លែងនេះគឺជាកន្លែងដែលស្រះអញ្ចឹងយើងធ្វើបែបរបៀបស្រះជាគំរូរបស់ពួកគាត់បាទដើម្បីផលិតនៅផលិតផលតែបងប្អូនខ្លះគាត់អត់យល់ទេគាត់ថាចង់ឲ្យប្រកងធ្លាក់ចុះសម1គីឡូ10ដុល្លារឬក៏7ដុល្លារសួរតែគាត់នឹងបានធ្វើរឿងអ្វីមួយឲ្យពួកគាត់ឬក៏ឲ្យក្រុមកសិកររបស់យើងនឹងគាត់អនុវត្តនៅគាត់ធ្វើបានមួយហើយនៅទាំងអស់គាត់គិតតែពីនិយាយគិតតែពី business ក្នុងការលក់បាទលក់ទៅពេលលក់អស់ពេលណាគាត់នឹងងាប់ប្រកងពេលហ្នឹងព្រោះការដោះស្រាយយើងអត់មានបាទបច្ចេកទេសកស្ទើអាងអីអាងថាទ្រឹស្ដីមួយយើងធ្វើទៅឲ្យការងារបង្រៀនត្រឹមត្រូវហើយធ្វើហ្នឹងបាទទំរំតែត្រឹមត្រូវទំរំតែធ្វើបានហ្នឹងពួកបងប្អូនប្រជាកសិករដែលគាត់យល់ដឹងខ្សោយគាត់នឹងចំណាយតែលុយចោល
បាទនឹង10ជោគជ័យម្នាក់យ៉ាងច្រើនផង10នាក់100នាក់10នាក់បាទអញ្ចឹងខ្ញុំចង់ឲ្យបងប្អូនទាំងអស់ដែលគាត់អត់តន់ដឹងអត់តន់យល់សូមគាត់ព្យាយាមបាទរកបុគ្គលណាដែលគាត់ទុកចិត្តដើម្បីធ្វើប្រកងនឹងឲ្យបានជោគជ័យបាទខ្ញុំសង្ឃឹមថាបើសិនជាប្រកងយើងចោះថោកចោះថ្លៃយើងគិតមើលទៅត្រីទៅរាល់ថ្ងៃត្រី1គីឡូ7 8000ទៅ10000ជាងហើយយើងលក់ត្រឹមតែ1គីឡូ10000ដែរក៏គាត់ហូបដែរពេលតែប្រកងមួយម៉ាត់វាមិនចេះសល់ទេទោះបីយើងស្រះមេតាយើងដាក់លប់មួយថ្ងៃលក់តែ10គីឡូក៏បានដែរណាយើងមិនចាំអាចខ្វាយខ្វល់ច្រើននិយាយរួមទៅបើសិនជាយើងគិតតែពីរឿងធ្វើការឲ្យគេការសំណងផ្សេងផ្សេងនោះក៏ល្អដែរក៏ប៉ុន្តែបើសិនជាចង់សំណុកក៏យើងអាចព្យាយាមធ្វើអ្វីជារបស់ខ្លួនឯងហ្នឹងហើយចុះប្រើស្រែចុះបាស្រែចិត្តនឹងគេប្រើថ្នាំគីមីប៉ះពាល់មកកងអត់ស្រែគិតចិត្តនឹងគឺជាស្រែរបស់គាត់ទាំងអស់ចឹងក៏អាចបានប្រើគីមីទេណាបើសិនគេប្រើគីមីក៏វាមិនងាយឆ្លងចូលយើងដែរបើយើងដាក់ភ្លឺកម្រាស់រហូតដល់ជិត10ម៉ែត្រហើយហ្នឹងចឹងគីមីយ៉ាងណាក៏វាមិនឈ្នះដែរនឹងការពាររបស់យើងដែរចឹងលើហ្នឹងយើងអាចដាំដំណាំដំឡូងផ្សេងផ្សេងទៀតបានតាចំពោះស្រះចាស់វិញតើតើយើងមើលទៅលើបេះផុកបេះនៅក្នុងហ្នឹងតើផុកជម្រៅប៉ុណ្ណាមានតួងអត់មានត្រីអត់បាទសម្អាតសមត្ថភាពរបស់យើងតើកតាមនុស្សអាចសម្អាតបានអត់នឹងឯងតាកតងទៅលើកតាមនុស្សតើមានសមត្ថភាពធ្វើឲ្យអស់អន្ទងអស់ត្រីហើយនឹងបិះនៅក្នុងគ្រប់ក្រងក្នុងនឹងបានអត់អ្នកខ្លះដឹងតើស្រះច្រាស់ចាស់ហើយនាំគ្នាយកបាយកបោសម្រាប់មេរោគសម្រាប់មេរោគទៅយកកបោកសិកម្មមកដាក់វិញដល់ពេលអញ្ចឹងទៅមានបានសម្រាប់មេរោគអីដំឡើងបិះដល់ពេលឡើងបិះខ្ពស់ធ្វើឲ្យប្រកងនឹងការរោគមានរោគតទៅទៀតហ្នឹងអញ្ចឹងថ្លៃទៅធ្វើឲ្យប្រកងមានបន្សាំហ្នឹងហើយចាំមើលបើសិនជាក្នុងរយៈពេលហ្នឹងបងប្អូនអាចទិញពូជប្រកងទៅសុំទិញពូជណាឬក៏របស់ណាក៏ដោយសុំឲ្យត្រេះរិះគិតពិចារណាបន្តិចថាតើយើងនឹងមានស្រះឬក៏ស្រែដើម្បីចិញ្ចឹមវាដែរឬអត់ដើម្បីមានក្របបាញ់បន្តបើសិនតែយើងចិញ្ចឹមតេះសាក់លបងនៅលូឬក៏អាំងស៊ីម៉ងវិញណាកុំសម័យថាមានចំណូលចូលគឺវាអត់មានទេណាបើចង់មានចំណូលចូលតើតើយើងនឹងមានស្រះឬក៏ស្រែបាទដើម្បីឲ្យប្រកងធំធាត់លឿនដើម្បីបានផលិតផលលក់យើងប្រើកបោក្តៅសម្រាប់មេរោគកបោក្តៅអូខេអញ្ចឹងប៉ុណ្ណឹងហើយរៀងហេវបាយត្រូវញ៉ាំបាយអីសិនបាទហ្នឹងហើយថ្ងៃហ្នឹងបើបងប្អូនណាចង់ទិញបង្កងវាមានអាត្រឹសចិត្តប៉ុណ្ណឹងមេដាយហើយ15000រៀលហ្នឹងហើយមានបងប្អូនក៏ធ្វើបានក៏យកមកឲ្យលក់សុខភាពល្អហ្នឹងហើយបើបងប្អូនយកកាន់តែច្រើនចុះតម្លៃឲ្យទៀតអញ្ចឹងខ្ញុំសង្ឃឹមថាយើងនឹងធ្វើបានទាំងអស់គ្នាអូខេអរគុណហ្នឹងហើយ